សាច់សាប់ក្មេងប្រុសអាយុ2ឆ្នាំដែលធ្លាក់តាមបង្កាន់ដៃស្ពានចូលទៅក្នុងទឹកទន្លេករណីក្មេងប្រុសអាយុ2ឆ្នាំម្នាក់បានធ្លាក់តាមបង្កាន់ដៃស្ពានចូលក្នុងទឹកទន្លេពលនេះសមត្ថកិច្ចក្រុងទឹកខ្មៅនឹងសាច់ញាតិរកសាច់សាប់ឃើញហើយនៅថ្ងៃទី20ឧសភាឆ្នាំ2020ត្រង់ចំណុចកន្លែងកាត់ហេតុស្ពានដាច់បាឡេសត្តបោភូមិសត្តបោសង្កាត់សត្តបោក្រុងទឹកខ្មៅសមត្ថកិច្ចក្រុងទឹកខ្មៅបានឲ្យដឹងថាជួនរងគ្រោះឈ្មោះស្រួយមានហេតុ ហេតុប្រុសអាយុ2ឆ្នាំទីលំនៅនៅភូមិសត្វបោសង្កាត់សត្វបោក្រុងតាក្មៅខេត្តកណ្ដាលគូរំលឹកផងដែរថាកាលពីថ្ងៃទី19ឧសភាឆ្នាំ2020ករណី្មដាយជនរងគ្រោះបានជិះម៉ូតូដោយដុកគ្នា3នាក់និងបានដាក់កូនឲ្យជិះខាងមុខនៅក្នុងគោលបំណងដើម្បីយកបាយទៅឲ្យទីកងរថយន្តដឹកដី នៅកោះអន្លង់ចិនលុបបើកជិតដល់កណ្ដាលស្ពិនបេឡេម៉ូតូក៏បានរអិលដួលបណ្ដាលឲ្យកុមារាអាយុ2ឆ្នាំម្នាក់បានខ្ទាតធ្លាក់តាមបង្កាន់ដៃស្ពិនចូលទៅក្នុងទឹកតែម្ដងបន្ទាប់មកក៏ពូជួនក្នុងครัวដែលជីពីក្រោយក៏បានលុតចុះទៅតាមរิวរកប៉ុន្តែពុំឃើញជួនក្នុងครัวនោះឡើយក៏បានជិះទៅរកបងប្អូនដើម្បីជួយរิวរក រោគมันឃើញជន់រងគ្រោះឡើយតាមការសន្និដ្ឋានតាមការពិនិត្យរបស់សម្បត្តិគតិជំនាញនិងគ្រូពេទ្យជន់រងគ្រោះស្លាប់ដោយលំងទឹកសាកសពត្រូវបានប្រគល់ជូនឪពុកម្តាយយកទៅធ្វើបុណ្យទៅតាមប្រពៃណី